សរសៃបងបងនេះទំតកាត់បានថ្មីទៀតបងបងណាជាបានតែបងក៏ទិញថ្មីតែមិនទិញបងបងទិញបានថ្មីបងបងណាគាត់តែមិនទិញទេនេះ iPhone 13 Pro Max 256GB មកទឹកនៅស្អាតដូចថ្មីធ្វើថ្មីវិញបានតែបងបងបាននេះរកសរសៃសក់អត់មានទេបងបងណាជាបានតែបងក៏ទិញនៅខែ9ទេបងបងណាតែមិនទិញថ្មីនេះដែរថ្មីថ្មីដែរទេបងបងណាខែ9ចឹង warranty វាដល់ខែ9 2023ឆ្នាំក្រោយបងបងណាបាត់តេរីហេតទេកណ្ដឹង100ផងដែរបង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 ណាបាត់តេរីហេតវានៅ 100% តែម្ដងនេះអវ៉ាន់ក៏ទិញតែមិនទិញថ្មីមួយរយៈបងបងណា256សុទ្ធពេមិនសិនក្រុមហ៊ុនណានេះបងបងនេះគេថ្ម100នេះក៏តែមិនទិញថ្មីទេបងបងនេះបងបងនេះថ្ងៃទី13ខែ9 2022អញ្ចឹងវា2023បានផុតបងបងណាអញ្ចឹងក៏តែមិនទិញថ្មីទេអញ្ចឹងបងបងនៅរាជការចង់ទិញថ្មី13 Pro Max នេះអាចយកនេះបានបងបងគឺចំណេញដូចអវ៉ាន់យើងទិញថ្មីអញ្ចឹងបងបងណាពួកគេតែប្រើទេ200ថ្មក៏នឹង100ទៀតបងបងណាគឺ full set ប្រអប់ទាំងអស់របស់វាហើយមានការថែមជូន screen និងខែក្រៅតាមទៀតបងបងណាដើម្បីអរគុណច្រើនទិញដាក់បៃតងវឿនៗបងបង